ហើយអាព័ត៌មានសង្គមមួយទៀតនោះអាក្មេងៗដែលចាប់រំលោភក្មួយស្រីម្នាក់ឥឡូវចាប់បាន3នាក់អាយុ13ឆ្នាំ15ឆ្នាំ18ឆ្នាំអាតៃហោងអាដៃដល់ដៃដល់ហ្នឹងអាយុ18ឆ្នាំអាចូលរួមហ្នឹងអាយុ15ឆ្នាំអាកដាលហ្នឹង10 10ប្រហែលដូចជាមាន13 15 18ហ្នឹងប៉ុន្តែបើលើព័ត៌មានឮថាមានគ្នាមានគ្នាវាចូលរួមប្រហែលអ្នកទៀតឥឡូវហ្នឹងអឺសមត្ថកិច្ចកំពុងដុតដៃដុតជើងដើម្បីធ្វើការលើរឿងហ្នឹងតែជាក់ស្ដែងចាប់បាន3នាក់ហើយនេះគឺជាការធ្លាក់ចុះនៅសិលធម៌សង្គមយ៉ាងក៏អាក្រក់បំផុតវាមានក្មេងឥឡូវគិតមើលថាតាំងពីអាយុ15 13 18ឆ្នាំដែលវាហ៊ានលើកដៃសម្លាប់ទៅរួចនេះរំលោភហើយសម្លាប់ហើយមុននឹងរំលោភសម្លាប់នោះគឺបានដាក់ថ្នាំទៅលើក្មួយស្រីនឹងទៀតវាសាហាវបំផុតណា ត្រូវកម្មទៀត វាពិតជាសាហាវដែលយើងមើលទៅអាណត្តិអាធមឲ្យมันអាចទទួលយកបានអានេះបានតែដូចច្បាប់នៅយេមែនដែរបាញ់ឲ្យចោលដែរនៅយេមែនបាញ់ចោលបាញ់ចោលចំពោះមុខសាធារណជនហ្មងចងដៃកពត់ទៅក្រោយចងស្លាប់ផ្សេងអាការ47មានតែទៀតបាញ់ក្បាលឲ្យចោលហ្មងបាញ់ហើយដាក់បតោកលើអេសកាលើកឲ្យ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 មហាជនឃើញកុំឲ្យយកគំរូតាមទៀតអានេះច្បាប់បានន័យថាការរំលោភនៅប្រទេសយេមែនតែយើងអត់មានច្បាប់ប្រហារជីវិតទេយើងគ្រាន់តែដាក់ពន្ធនាគារ ក្មេងប្រហែល13 15 18ឆ្នាំវាវាសាហាវពេកវាប្រៃផ្សៃពេកវាហ៊ានណាហើយមនុស្សឥឡូវហ៊ានណាហ៊ានណាសិលធម៌សង្គមយើងពងគេចំពោះទទួលស្គាល់ថាមកយ៉ាងនេះធ្លាក់ចុះមែនវាអាចថាវាវាហ៊ានពេកដល់ថ្នាក់លេងខ្លាចគុកខ្លាចច្បាប់អស់ហើយហើយគិតមើល15ឆ្នាំ16ឆ្នាំ18ឆ្នាំក្មេងក្មេងមិញមិញ មូលហេតុស្មានថាវាធំដុំអីខ្សែដៃមួយខ្សែមិនបានជី ដាក់ថ្នាំហើយរំលោភរំលោភសម្លាប់ហើយប្លន់យកយកយកគ្រឿងអលង្ការនៅជាប់នឹងសាកសពទៀតសួរថាយើងមហាជនទទួលយកបានអត់អាណិតអាណោយអធមតែក៏ចង់ឲ្យច្បាប់ថាធ្វើមិនគឺនិយាយទៅគឺប្រហែលនិយាយមែនទេ សខាងវាមានមួយចំនួនទៀតបងពេលអាគ្នាស្លាប់ហើយជាជនរងគ្រោះហើយទៅជេរប្រមាថគ្នាទៀតថាដើរលេងយប់ថាគ្នាវាស្អីបែកស្លុយវាអីចឹងវាចឹង វាអាចថាសង្គមឥឡូវសង្គមយុវវ័យកំពុងតែចាប់ផ្ដើមអឺទី1ភ្លើភ្លើនទី2បើនិយាយពីការយល់ដឹងនៅចំណេះដឹងពីសិលធម៌សង្គមគឺមានការធ្លាក់ចុះមែនគឺបានន័យថាមានកម្រិតទាបការយល់ដឹងអញ្ចឹងបានវាធ្វើឲ្យក្មេងៗវាឆាប់ជ្រួតជ្រាបនៅអបបធម៌ពីលាអបាសែនឹងបានពូពូតែនិយាយឲ្យនិយាយទីក្នុងការឡាយសម្ដីពូអាក្រក់មែនដោយសារពូឆ្លងកាត់អស់ហើយអាជីវិតបែបហ្នឹងតែមិនចង់ឲ្យក្មួយៗយុវជនជំនាន់ក្រោយហ្នឹងមានអារូបភាពមានអាសិលធម៌ដូចដូចអញ្ចឹងឃើញទេអានេះបានថាមកជីវិតអីដាក់វាចោលទេកុំដោះវា ខាតថ្លៃបាយ អេក៏ខាតក៏ខាតទៅវាយកមានច្បាប់ប្រហារជីវិតចឹងដាក់វាមកជីវិតទៅអា3នាក់នេះអា3ក្បាលនេះឯងមិនដូចនៅយមនេះបាញ់ក្បាលឯងចោលវាអត់មានអីទេឯងនេះបើតាមទង្វើឯងធ្វើនេះវាមិនអាចលើកលែងឲ្យបានទេ ត្រឹមនៅថៃក៏បាញ់ហ្នឹងបើសិនលើលើមើល អា វាធ្ងន់ធ្ងរខ្លាំងវៀតណាមបាញ់ ហើយអាច្បាប់ប្រហារជីវិតនេះវាមានតាមកម្រិតទៀតវាមានអាចាក់ថ្នាំវាមានអាដុតកង់ឡានវាមានអាបាញ់នៅកំភ្លើង អូនៅហ្វីលីពីន វាមានអញ្ចឹងណា ហ្វីលីពីនហ្នឹងងាប់អត់ ពូខេងពូខេងពូមាននឹងពូអនុធមហើយមិនមែនជាករណីមួយទេវាមិនពីមុនមកក៏មានករណីនឹងទៀតវាច្រើន ច្រើន វាច្រើនវាច្រើនអឺអារូបភាពដែលខ្មែរសួរថាពូតារាងណាដែលលេងបាល់ងាយមិញវាយគ្នាអានោះតារាងណាហ្មងធ្វើដឹងណា អូដឹងដែរ អត់ដឹងទេពូអត់ដឹងទីតាំងនៅណាតែពូបាន share ដែរវីដេអូហ្នឹងយើងមើលទៅអាក្រក់មើលខ្លាំងណាគាត់តែលេងបាច់យើងហើយចេញថ្លៃតារាងរៀងខ្លួនវាយគ្នាផ្អើលពេញតារាងហ្នឹងនៅក្នុងហ្នឹងក៏ពូមើលទៅដូចមានស្គាល់ដែរក្មេងៗខ្លះតែមិនដឹងថាអាណាអីទេហើយក៏អត់ដឹងទីតាំងតារាងនៅណាដូចគ្នាប៉ុន្តែយូរយូរមានម្ដងយូរយូរមានម្ដងអាករណីវាយគ្នាផ្អើលតារាងហ្នឹងអាហ្នឹងឯងវាកើតឡើងដោយសារអីទី1ឲ្យលេងអត់មានរបៀបទី2ភាពឆេវឆាវប៉ះគ្នាញាស់ចោះញាស់ឡើងប្រាវហ្មងហើយយើងឃើញនៅក្នុងវីដេអូនឹងស្រាប់ហើយដែលពូបាន share ហ្នឹងរត់វាយគ្នាដូចគោអញ្ចឹងផ្អើលឈូទៅឈូមកអាចាស់ដល់ចាស់ទៅអាក្មេងដល់ក្មេងទៅវាអាក្រក់មើលពេកដល់ពេលអញ្ចឹងវាមិនជាញឹកញាប់ណាស់ណាទេគាត់ថាវាមិនគួរណាមានរូបភាពនឹងកើតឡើងហើយដូចពូនិយាយថាចិញ្ចក់បើលេងទោះបីលេងមិត្តភាពក៏ដោយបើអត់មានអាបិតគឺពូអត់លេងទេហើយក្រុមវាតោះតែមានក្រុមដូចផ្ការិចឬក៏ក្រុមអឺស្អីគេ sniper ក្រុមរីគិនអីចឹងទៅអាហ្នឹងវាអាចថាក្រុមមានផ្លូវការយើងលេងមានប្រធានក្រុមអីច្បាស់លាស់តែដូចអាចទៅលេងនេះអា5 6នេះអីលេងបាច់ញើសបាច់ញើសនេះវាហានិភ័យពងនិយាយមែនវាមើលទៅវាអាក្រក់មើលវាមិនសមណាទៅវាយគ្នាអញ្ចឹងទេយើងនឹកឃើញថាឲ្យទៅលេងបាល់ដើម្បីបែកញើសដើម្បីសុខភាពអានេះវាមិនមែនសុខភាពណាទៅលេងបាល់ប៊ីនឹងបែកក្បាលប៊ីនឹងគ្រោះថ្នាក់ដោយសារតែលេងបាល់ហ្នឹងទៀតដោយសារតែដោយសារតែវាយគ្នាហ្នឹងអ ែនតូនីលេងនៅ វាប្រទេស រីបេទីន ឥឡូវជួយឲ្យរីបេទីឡើងទៅ final ហើយប៉ះមួយ Chelsea សង្ឃឹមច្រើន ហឹមអឺអេពូមិនយើងគាត់ថាយើងជាយុវជនបន្តវេនយើងចេះតែចូលរួមនិយាយពីសិលធម៌សង្គមពូចេះតែនិយាយអប់រំផ្សព្វផ្សាយក្នុងនាមពូជាមនុស្សដែលមានឥទ្ធិពលទៅលើយុវវ័យបច្ចុប្បន្ននឹងសងកំណត់មាននិយាយមែនតែតែអ្នកប្រព្រឹត្តអានឹងសងកំណត់ទោសស្មើគ្នាអានេះវាមិនខុសអីពីចៅទេអាអ្នកលួចនិងអ្នកមើលផ្លូវគឺទោសដូចគ្នាអានឹងគេហៅថាសហចារីអ្នកចូលរួមឧទាហរណ៍ពូលួចអាម៉ងអ្នកមើលផ្លូវអញ្ចឹងប៉ូលីសចាប់បាន3ឆ្នាំ3ឆ្នាំដូចគ្នាចុះវាមានខុសអីអាអ្នកលួចណាអ្នកមើលផ្លូវមិនចឹង បាទ អា រៀបចំផែនការអស់ហើយ អឺពូបាន570នៅនៅអានេះចាំឡើងប្រហែល2ថ្ងៃមិនឃើញពីអ្នកដឹកមកសោះពណ៌ខ្មៅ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  OK តាឥឡូវរឿងរ៉ាវយប់ហ្នឹងក៏ចប់ពូដូចជាអស់ហើយហើយយើងចាំមើលស្អែកបើមានព័ត៌មានអីថ្មីរឿងរ៉ាវអីថ្មីហើយយើងជួបគ្នាទៀតនៅក្នុងទូរទស្សន៍ជាចក់ដែលបង្កើតឡើងដោយស្នាដៃកូនខ្មែរអរគុណចូលរួមញ៉ាំបាយទាំងអស់គ្នាដើម្បីកុំឲ្យឃ្លានទៀតណាអារទះបាញ់